សុំសួរតិចកាត់សុំឯការលោកចាំតិចក៏ចឹងអ្នកដែលដែលដែលកាន់យកនៅកម្មដ្ឋានសមថៈណាកូនចាតែអ្នកនឹងតម្កល់ចិត្តបានត្រឹមតែឧបចារសមាធិឯងមិនបានដល់បឋមឈានអីទេណាលោកចាហើយអ្នកនឹងកាលណាឡើងកាន់វិបស្សនារហូតដល់សមុជឆេតកិលេសបានណាកូនចាព្រះជាព្រះអរហន្តហ្នឹងព្រះអរហន្តហ្នឹងហៅថាជាចេតោវិមុតតិហៅថាជាបញ្ញាវិមុតតិឬក៏ហៅថាជាសុខវិបស្សកៈកូនចាស់ជួយជួយកណាកន្លែងហ្នឹងកណាវាអត់ច្បាស់ណាកូនចាស់តន់ជួលអ៊ំចាស់បញ្ជាក់បន្តិចថាតើហៅជាសុខវិបស្សកៈឬក៏ហៅជាចេតោវិមុតតិឬក៏ឧភតោភិក្ខុវុត្តលោកជាលោកចម្រើនសមាធិដែរក៏តែបានត្រឹមឧបចារសមាធិដែរហើយក៏អាសវៈអស់ទៅអញ្ចឹងព្រះអរហន្តនឹងហៅថាសុខវិបស្សកៈឬក៏អាចហៅថាចេតោវិមុតតិព្រោះបានឧបចារៈគម្ពីរដែលមាននិយាយណាគ្រាន់តែគម្ពីរគ្រាន់តែបញ្ជាក់មកថាចេតោវិមុតតិក្តីឧភតោភិវិមុតតិក្តីគ្រាន់តែលោកបញ្ជាក់ថាតតែបានបឋមឈានឯត្រង់ឧបចារឈានលោកមានបានបញ្ជាក់ជាទូទៅឃើញតែវិញអញ្ចឹងអញ្ចឹងអញ្ចឹងនឹងព្រោះលោកយកឈានជាធំយកអបណាឈានយកអបណាឈានកណាកណាកណាបើឧបចារៈនេះសមថៈអាចចូលឧបចារៈក៏បានពេលខ្លះវិបស្សនានេះទៅទាំងគេបហានៈវិបស្សនានេះដល់ពេលវាកើតជាប់គ្នារដឹកវាកើតជាប់គ្នាជាគណៈជាគណៈគណៈរហូតវាស្ងប់ហាក់ដូចជាឧបចារៈដូចគ្នាឃើញវាហាក់ដូចជាឧបចារៈដូចគ្នាកណាអរគុណអរគុណនឹងអញ្ចឹងលោកអ្នកដែលអត់មានបានចម្រើនឈានទេបានត្រឹមឧបចារៈសមាធិអីប៉ុណ្ណឹងលោតអស់អាសវៈទៅអញ្ចឹងព្រះអរហន្តហ្នឹងហៅថាសុខវិបស្សកៈលោកយ៉ាងណានៅតែអញ្ចឹងណាកណាកណាអាហ្នឹងក៏សិក្សាស្រាវជ្រាវថែមចុះកណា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 អរគុណអរគុណពីព្រោះអីព្រោះឥឡូវនេះតាមដែលស្ដាប់ព្រះអូសរបស់ព្រះអង្គមកវា2000ផ្លាយមកជាងហើយអញ្ចឹងវាជាឆ្ងាយដូចចាត្រូវហើយដូច្នេះការអ្នកដែលឃើញនៅធម៌តាមសេចក្តីពិតដោយអំណាចនៃវិបស្សនានេះវាតិចណាលោកចាត្រូវហើយហើយយ៉ាងណាមួយទៀតអាដែលរបៀបរបបក្នុងការចម្រើនចិត្តឲ្យស្ងប់នេះអ្វីត្បិតតែសមថៈវាមិនមែនជាវិបស្សនាទេក៏តែនៅក្នុងថាវាមិនងាយដែរណាកូនចាវាមិនងាយអាចរហូតដល់បានអបណាឈានបឋមឈានអីហ្នឹងយ៉ាងហើយខ្លះក៏ថាឲ្យគ្របតែនិវណៈបានតែឧបចារៈឈានហ្នឹងអបចារៈសមាធិហ្នឹងអូវាលេខ1លោកចាតែទោះជាឈាននឹងបានត្រឹមឧបចារៈសមាធិឬអបណាសមាធិក៏ដែរតែនៅក្នុងពុទ្ធសាសនាសំខាន់វិបស្សនាត្រូវហើយមែនទេយល់ចាវិបស្សនាដើម្បីឃើញសេចក្តីពិតដើម្បីមកចាប់អសកាយទិដ្ឋិនេះត្រូវហើយឲ្យបាននឹងគឺចំណុចសំខាន់ពុទ្ធសាសនាជាដំបូងត្រូវមកធ្វើម៉េចចាប់សកាយទិដ្ឋិបោកឲ្យដាច់មកបានអាចលះបង់អីបានត្រូវហើយវាត្រូវចាប់ផ្ដើមវាកណាកណាអរគុណចំណុចសំខាន់ណាស់សកាយទិដ្ឋិហ្នឹងកណាកណាត្រូវចូលវិបស្សនាហ្នឹងយើងស្ដាប់គ្នារាល់ថ្ងៃមួយចំនួនហ្នឹងជីវិតប្រចាំថ្ងៃកុំទៅបប្រតិបត្តិខុសជីវិតប្រចាំថ្ងៃតែយើងបប្រតិបត្តិខុសជីវិតប្រចាំថ្ងៃទៅវាទៅជាមានអត្តាទូខ្លួននៃបង្កប់អត្តាវាអត់មានស្រេចហើយណាកុំចាំបាច់និយាយថាមានអត្តាមិនអត្តាវាអត់ស្រេចទៅហើយតាំងពីវាអត់មានសោះឥឡូវយើងនិយាយថាកុំធ្វើអញ្ចឹងធ្វើជីវិតប្រចាំថ្ងៃអាយើងគិតថាយើងកុំធ្វើនោះគឺយើងបាត់ទៅហើយតន់ណា គឺសកាយទិដ្ឋិដែលមានយើងមួយគិតថាកុំធ្វើវាឲ្យខុសជីវិតប្រចាំថ្ងៃវាប្រកាន់ចិត្តនឹងឬប្រកាន់អាគំនិតនឹងមួយណាជាអត្តនោម័តថាយើងបាត់ហើយដោយសារយើងអត់បានឃើញប៉ុន្តែយើងវាអត់បានឃើញអាយើងកន្លែងហ្នឹងយើងទៅគិតតែយើងផ្សេងកុំទៅធ្វើកុំទៅអង្គុយកុំទៅចេះត្រូវចម្រើនត្រូវមានព្រះអង្គសម្ដែងឲ្យមានអីសិលឥន្ទ្រិយសង្វរៈឲ្យសង្រួមឃើញទេឲ្យសង្រួមភ្នែកតិចឈ្មោះដាតកាយចិត្តឲ្យមានទណ្ដងឲ្យមានស្អីផ្សេងផ្សេងឧបករណ៍ទាំងអស់ហ្នឹងវាសម្រាប់អប់រំបន្ទុំបញ្ញាដើម្បីឈ្ពោះទៅកំចាត់ភាពងងឹតគឺអវិជ្ជាណាប៉ុន្តែបើយើងអត់មានឧបករណ៍ទាំងអស់ហ្នឹងទេយើងបដោយជីវិតយើងឲ្យទៅតាមក្រសែនៃជីវិតវាអត់បានចម្រាញ់គួតភ្លើងឲ្យវាចេញវាអត់បានគួតវាទេយើងបដោយវាអត់ហ្នឹងវាអត់គួតភ្លើងចេញកើតទេយើងត្រូវតែគួតវាយើងត្រូវតែព្យាយាមវាកុំបណ្ដោយដាច់ខាតកណាកុំបណ្ដោយដាច់ខាតតន់បានជួបពុទ្ធហ្នឹងហើយកុំបណ្ដោយបណ្ដោយនេះបានត្រឹមតែចិត្តគិតទេប៉ុន្តែបើសិនជាលោកជាវិបស្សនាញាណនឹកមែនលោកអាចមែនលោកឃើញត្រឹមតែស្លឹកឈើជ្រុះពុបបន្លុះបានប៉ុន្តែសម្រាប់យើងជានិយបុគ្គលណាបណ្ដោយអញ្ចឹងនឹងមិនងាយទេអារម្មណ៍នឹងវានឹងគ្របចិត្តរហូតសកាយទិដ្ឋិនឹងគ្របចិត្តរហូតផុតពីអញនេះក៏ចប់អញនោះទោះជាយើងគិតថាអាចិត្តគិតថាអញនេះវាមិនមែនអញទេយើងខំគិតអញ្ចឹងក៏ដោយតែអាចិត្តគិតក្រោយថាមែនអញហ្នឹងក៏នៅតែអញដែរស្ដាប់ឲ្យទាន់ណាខំថយមួយជំហានមកក៏ដោយក៏មួយជំហានហ្នឹងនៅតែជន់លាមកដដែលថយមួយជំហានទៀតថាអានឹងមែនអញទេអាថយមួយទៀតនៅតែជន់លាមកដដែលនៅតែអញអ្នកថាវាមិនមែនអញអញអ្នកថាមិនមែនអញដោយអត្តនោម័តចេញអត់ផុតពីរង្វង់សកាយៈហ្នឹងទេអត់មែនរឿងត្រូវគិតអត់មែនរឿងត្រូវឆ្លោះគ្នាមានតែរឿងត្រូវព្យាយាមអប់រំយ៉ាងម៉េចឲ្យវិបស្សនាញាណកើតឃើញដូចគ្នាឲ្យឃើញដូចគ្នាហើយឈប់ឆ្លោះគ្នាហើយលះសកាយទិដ្ឋិអត់ខ្ទាស់គ្នាទេលះសកាយទិដ្ឋិឲ្យបានទោះជាសកាយទិដ្ឋិនឹងដោយសមថញាណនឹកវិបស្សនាញាណនឹកក៏ដោយដោយបព្វៈណាក៏ដោយចូលច្រកណាក៏ដោយតែគោលដៅគឺលះសកាយទិដ្ឋិនឹងឲ្យអរិយមគ្គកើតឡើងឲ្យបានចូលច្រកខាងកើតក៏ដោយខាងត្បូងខាងជើងខាងលិចក៏ដោយវិធីណាក៏ដោយតែគោលដៅគឺឲ្យវិបស្សនាញាណលះសកាយទិដ្ឋិឲ្យបានកុំប្រកាន់គ្នាទេតតែច្រកខាងកើតបានត្រូវច្រកអ្នកឯងនោះអត់ត្រូវអត់ត្រូវកុំប្រកាន់អញ្ចឹងអត់ត្រូវហើយហើយឥឡូវហ្នឹងប្រគល់ម្ចាស់ឲ្យពេលវេលាវាដល់ហើយហើយមួយយ៉ាងទៀតប្រគល់ម្ចាស់ប្រកាសថាអាត្មាអាពាធដោយសារយ៉ាងនេះមួយយ៉ាងនេះមួយហើយខ្ញុំកណាដឹងថាលោកម្ចាស់អាពាធដែរបានស្ដាប់មិញហើយចេះតែបខំលោកម្ចាស់ឲ្យសម្ដែងមកពីកណាចង់ស្ដាប់ពធលោកម្ចាស់ណាអញ្ចឹងដោយអាកប្បកិរិយាចង់ស្ដាប់ធម៌របស់លោកម្ចាស់ពេលនឹងឲ្យចេះតែបខំចូលខំឡើងអញ្ចឹងលោកម្ចាស់កមាទោសឲ្យខ្ញុំកណាផងណាលោកម្ចាស់ណាកណាដោយសារចង់ស្ដាប់អ្វីដែលលោកម្ចាស់កន្លងមកតាំងពីបួសជួបខ្ញុំកណាមករហូតទៅដល់ភ្នំពេញរហូតទៅដល់ថៃហើយឥឡូវនេះទើបមកឥឡូវមកទើបមកជួបហ្នឹងអញ្ចឹងទៅចង់ជួបចង់លឺប្រអស់របស់លោកម្ចាស់តាលោកម្ចាស់ទៅទាំងអស់ហ្នឹងតើសន្សំនៅការចេះដឹងនៅក្នុងពុទ្ធសាសនាប៉ុណ្ណាតែលើបានស្ដាប់ហើយបានដឹងហើយណាលោកម្ចាស់អញ្ចឹងកណាថាម្ដងហើយចាំម្ដងទៀតសូមខមាទោសលោកម្ចាស់ជាគម្រប់2ដងជាគម្រប់3ដងណាលោកម្ចាស់ណាហើយអរគុណមែនតើអាត្មាលោកគ្រូផាតអ្នកពំពោះអាត្មាអរគុណសម័យនឹងកំសត់ណាស់ដូច97ហ្នឹងភ្លេចហើយកណាអស់កុំកន្លងមកហើយកុំរំលឹកអីគុណចាស់នឹកឃើញថាបានលោកគ្រូនៅឯងជួយចុងផ្ដើមអាត្មានឹកឃើញថាគិតតែខំប្រឹងជួយជ្រោងហើយពុទ្ធសាសនានៅឯងអាត្មានិយាយទៅសេរីចាស់ចំនួនចាស់ប៉ុន្តែអាត្មាអត់ចុអត់សូវនិយមរឿងចេញមុខចេញមាត់អីទេ តាំងពីដើមមកចរិតនិស័យវិញចាអាត្មាបួសរហូតជីវិតទិដ្ឋានមិនសឹកទេ លោកអញ្ចឹងបើថាដឹងណាអញ្ចឹងអញ្ចឹងប្រប៉ុណ្ណឹងអឺប្រប៉ុណ្ណឹងហើយពេលវេលាវាដល់ ហ្នឹងហើយអរគុណច្រើនទាំងអស់គ្នាជូនបុណ្យជូនកុសលទាំងអស់គ្នាណាញាតិញោមពុទ្ធបរិស័ទបាទសាធុ អត់លោកបូជាឲ្យធម្មជីវិតហ្នឹងគឺមិនសឹកទេបាទតដាប់ទៅដួសប៉ុណ្ណាដែរគឺនៅទល់តែអស់ជីវិតនឹងអញ្ចឹងអញ្ចឹងសូមញាតិញោមត្រេកអរនឹងការបំពេញភ្នោះរបស់លោកផងនិងបរិយ័តដែលលោកម្ចាស់បានទ្រទ្រង់ផងសូមអនុមោទនាបាទអញ្ចឹងយើងសូមខមាទោសឆ្កំឆ្គងយ៉ាងណាដោយការស្ដាប់ពធទាំងអស់គ្នាណាអត្តមង្គេនវន្ទេហាងបាតបាងសង្វរតមង្គពុទ្ធេយោសោពុនធោខមតោតាំងមៈមង្គអត្តមង្គេនវន្ទេហាងធម្មញវរងធម្មេយោខាលិតោតោសោធម្មោខមតោតាំងមៈមង្គសតមង្គេនវន្ទេហាងសង្ឃញ្ញខេយោខាលិតោតោសោសង្ឃោខមតោតាំងមៈមង្គ